สุดท้ายพวกไม่บางคนจะตีกระโดดเป็นทีมันไตรบาสโซนสวาก้มมากันชแนลสคอมได้เจชแนลเยี่ยมปีกันลึกนั่งระบายของการปรับปรุงตัวซับเต็มเซ่ให้นั่งเจชแนลได้ใจยุ่งเลยพอมีนแต่ตัวอยู่แบบใจเชี่ยง่ายได้คือมีวิดีโอมีแต่จงใจยุ่งเลยเดี๋ยวคันนี้ให้วิดีโอคันนี้ตัวมันปีโปรมันเนี่ยมันแชทส่วนยงมันน่ากดช่างอะไรก็ช่างอะไรทมอบอกกวดเนี่ยทมอตัวซับบอกกวดนั่นไง iPhone อย่าดับมวยโปรแม็กไอ้ยังนั้นนะคือกดเผอบ้านอย่าเป็นผมมวยคายเฮ้ยก็มันใต้เป็นแต่กดโจแต่การเซตทิ้งให้กดเช็คมืออะไรเนี่ยแบตเตอรี่เฮลบอกว่านะคือ capacity บอกเวียมีนะพิษโรยหรือบอกเวียนั่นคือมีแนวแต่10%พิษโรยต่อได้คือเวียตอนเข้าจังกดงออะไรเยอะโอเคหนึ่งต้องวิดีโอนี้ខ្ញុំនឹងភ្ជាប់ជាមួយនឹងតើពេលណាអ្នកគ្នានឹងត្រូវដូរថ្មគេតើពេលណាអ្នកគ្នាត្រូវដូរថ្មទូរស័ព្ទរបស់យើងហើយនឹងសញ្ញាដែលយើងត្រូវនិយាយទៅគឺសញ្ញាដែលយើងត្រូវដូរថ្មទូរស័ព្ទរបស់យើងអូខេអញ្ចឹងមុននឹងចូលទៅដល់វីដេអូតើយើងគួរដូរថ្មទូរស័ព្ទ iPhone របស់យើងនៅពេលណាហើយខ្ញុំសូមឆ្លើយសំណួររបស់ Pro ម្នាក់ហ្នឹងសិនក៏ប៉ុន្តែនៅពេលដែលយើងប្រើទូរស័ព្ទដូចជា iPhone អីចឹងណាក៏ទូរស័ព្ទផ្សេងៗដូចគ្នាបើសិនជាយើងប្រើថែវាអញ្ចឹងណាឬក៏យើងអត់សូវលេងហ្គេមធ្ងន់នេះទេឬក៏យើងអត់ធ្វើប្រើប្រាស់កម្មវិធីអូស graphic អូសអីធ្ងន់អញ្ចឹងទេដូចជាកាត់តវីដេអូកែរូបភាពអីចឹងណាអញ្ចឹងគឺថ្មទូរស័ព្ទរបស់យើងហ្នឹងគឺវានៅតែរក្សាបានយូរដដែលភាគរយរបស់វានៅ100%អញ្ចឹងឧទាហរណ៍ទូរស័ព្ទរបស់ខ្ញុំហ្នឹងគឺខ្ញុំប្រើរយៈពេល1ឆ្នាំ1ឆ្នាំគឺមកវានៅតែ100%វាចង់និយាយថាពេលយើង check នៅក្នុង battery health ហ្នឹងវាអត់តន់ខូចយើងនៅ100%ដដែលឥឡូវនេះគឺរយៈពេល1ឆ្នាំកន្លះហើយវាតែខូចអស់10%ទេណាមួយថ្មវាគឺធំដែរពពួក HS Max ឬក៏11 Pro Max អីចឹងណាអូខេពួកធំហ្នឹងថ្មវាគឺកាន់មែនតើតែបើថាទូចអាចធំទៅលឿនអញ្ចឹងបើអត់ខូចមិនបាច់ឆ្ងល់ទេគ្នាយើងឥឡូវយើងចូលទៅដល់សញ្ញាដែលប្រាប់ថាយើងគួរតែដូរថ្មសញ្ញាអីខ្លះហើយថ្ងៃនេះខ្ញុំចែកវាជា6ចំណុចមុននឹងចូលដល់6ចំណុចហ្នឹងខ្ញុំចង់បញ្យល់អ្នកគ្នាទៀតតាក់ទងជាមួយប្រភេទថ្មរបស់គ្រឿងអេឡិចត្រូនិកជាពិសេសរបស់ថ្មរបស់ទូរស័ព្ទភាគច្រើនគឺចេញពីក្រុមហ៊ុន Lithium Ion អូខេគឺជាក្រុមហ៊ុនថ្មដែលល្បីដែលផ្គត់ផ្គង់ទៅឲ្យគ្រឿងអេឡិចត្រូនិកធំជាច្រើនណាថ្មប្រភេទហ្នឹងគឺនិយាយទៅគឺថ្មដែលយើងអាចប្រើប្រាស់សាកបានរាល់ថ្ងៃអញ្ចឹងសាកបានសាកឲ្យប្រើអញ្ចឹងណាក៏ប៉ុន្តែវាមានជីវិតរបស់វាគ្នាយើងនៅពេលដែលយើងសាកថ្មរយៈពេល500ដងអីចឹងណាអញ្ចឹងសមត្ថភាពវាគឺវាចុះវាកាត់អស់20%ហើយអញ្ចឹងវានៅសល់តែ80%ទេនិយាយខ្លីគឺនៅពេលដែលយើងសាកថ្មមួយថ្ងៃទល់មួយថ្ងៃរាល់យប់អីចឹងណាចំនួន500ដងសមត្ថភាពរបស់ថ្មរបស់យើងវានឹងធ្លាក់ចុះពី100ដល់80ក៏ប៉ុន្តែអ្នកគ្នាចូលទៅ check មើលនៅក្នុង battery health វានៅតែ100%ដដែលក៏ប៉ុន្តែសមត្ថភាពវាគឺវាសមត្ថភាពនៅក្នុងថ្មហ្មងណាវានៅសល់តែ80%ទេអ្នកគ្នាត្រូវដឹងថាពេលដែលយើងសាក500ដងហើយសមត្ថភាពថ្មយើងគឺវានៅសល់តែ80%ទេវាអត់សល់វាអត់នៅ100%ដែលយើងប្រើដំបូងទេក៏ប៉ុន្តែដល់ពេលដែលយើង check ក្នុងទូរស័ព្ទវានៅតែ100%អញ្ចឹងដល់ពេលដែលយើងបន្តប្រើទៀតវាអាចធ្លាក់ចង់និយាយថាបើយើង check ក្នុងទូរស័ព្ទយើងប្រើតទៅទៀតវានឹងធ្លាក់ភាគរយតាមនឹងអញ្ចឹងសល់ 90% អញ្ចឹងមកអូខេឥឡូវយើងចូលទៅដល់សញ្ញាដែលយើងគួរតែដូរថ្មតើមានសញ្ញាអីខ្លះតោះទី1យើងប្រើវាលុតតែខ្លួនឯងអញ្ចឹងអាហ្នឹងវាជាទូទៅណានេះបើជាដឹងហើយគឺយើងប្រើអាលុតអញ្ចឹងណាដូចថាថ្មយើង100%យើងប្រើបានធំ50%ឬក៏30%ប្រើអាលុតបាត់ជាពិសេសនៅពេលដែលអ្នកគ្នាលេងហ្គេមអីចឹងណាអ្នកគ្នាអាចតេស្តមើលបាននៅពេលដែលយើងលេងហ្គេមលេង PUBG លេង Blue Survival ឬក៏កាត់តវីដេអូធ្ងន់អីចឹងណាមកម៉ាណា50%លេងមួយ plate ឬក៏កាត់តវីដេអូ plate អាលុតបាត់យើងលេងអាលុតបាត់អាហ្នឹងយើងត្រូវតែគួរដូរថ្មហើយទី2អ្នកគ្នាគឺតាក់ទងជាមួយ CPU គឺយើងនិយាយទៅគឺទូរស័ព្ទរបស់យើងគឺដើរយឺតស្ពឹកជាងមុនមែនតើចង់និយាយថាយើងប្រើទៅយើងលេងអ្វីមួយយើងអូសទៅកម្មវិធីអ្វីមួយវាស្ពឹកជាងមុនអញ្ចឹងណាហើយអ្នកគ្នាអាចចូលទៅ check មើលបាននៅក្នុង battery capacity battery health នេះយើងគឺយើងនឹងឃើញពាក្យថា peak performance capacity អ្នកគ្នានឹងឃើញសញ្ញាមួយខាងក្រោមហ្នឹងបើវាដាក់ថា performance របស់យើងវានៅតែ support ទេអត់អីទេតែប៉ុន្តែបើវាដាក់ថា performance ហ្នឹងគឺអាចលក្ខណៈថាប្រើអាលុតអីចឹងណាឬក៏ថ្មរបស់យើងខ្សោយគឺវាធ្វើឲ្យទូរស័ព្ទយើង slow ដូចគ្នាចំពោះទី3អ្នកគ្នាគឺតាក់ទងជាមួយនឹងប្រើបានរយៈពេលខ្លីអាហ្នឹងគឺស្តៀងជាមួយនឹងអាទី1ដែរវាអត់អាលុតទេនេះយើងអាទី1យើងប្រើអាលុតអានេះវាអត់អាលុតទេតែយើងប្រើបានខ្លីលក្ខណៈថាយើងសាកថ្ម 100% អញ្ចឹងប្រើមួយ plate ទាន់បាន10នាទីផងម៉ែណាសល់60% ឬក៏50% អីចឹងណាអាហ្នឹងគឺយើងត្រូវតែដូរហើយសារតែប្រើបានតិចមែនទេនេះយើង 100% ប្រើទាន់បាន5 10នាទីឬក៏20នាទីម៉ែធ្លាក់ដល់ 20% អីចឹងអាហ្នឹងគឺម៉ែងាកសាកនេះយើងអាហ្នឹងត្រូវតែ
ដូរចំណុចទី4អ្នកគ្នាគឺតាក់ទងជាមួយនឹងទូរស័ព្ទរបស់យើងណាប្រើបានតែពេលសាកអញ្ចឹងនៅពេលដែលទូរស័ព្ទរបស់យើងអស់ថ្មអញ្ចឹងណាយើងបញ្ចូលថ្មហើយបើសិនជាយើងដកវាទូរស័ព្ទយើងលុតនិយាយទៅតតែបតោកសរោមតែម្ដងបានវាដើរណាលក្ខណៈថាដូចកុំព្យូទ័រនេះយើងកុំព្យូទ័រយើងខូចថ្មអញ្ចឹងណាចុងក្រៅវិធានប័ណ្ណហើយយើងចឹងតបតោសរោមមិនយើងចេញដកអាសរោមមកចេញវាអត់លុតបាត់អាហ្នឹងគឺជាបញ្ហាដែលយើងត្រូវតែដូរថ្មហើយគឺទូរស័ព្ទយើងហ្នឹងប្រើបានតែពេលសាកទេបញ្ចូលថ្មមិនប្រើបានដកថ្មដកខាងសាកលុតបាត់ហ្នឹងជាបញ្ហាដែរចំណុចទី5អ្នកគ្នាគឺទូរស័ព្ទរបស់យើងហ្នឹងក្តៅខុសពីធម្មតាប្រើក្តៅអញ្ចឹងណាលេងហ្គេមលេងតិចងាកក្តៅសូមចែកដាច់ជាមួយនឹងអ្នកគ្នាប្រើ version beta ដូចថាឥឡូវយើងកំពុងតែប្រើ version 4 beta អញ្ចឹងណាអញ្ចឹងជាទូទៅវានឹងក្តៅហើយក៏ប៉ុន្តែបើសិនជាយើងប្រើ version sin version public ហ្មងណាគឺយើងប្រើគឺវាក្តៅខុសពីរាល់ដងអញ្ចឹងណាអញ្ចឹងយើងអាច check មើលថ្មរបស់យើងបានអូខេបើសិនជាអត់មានបញ្ហា software ទេគឺថ្មតែម្ដងគ្នាយើងដោយសារតែពេលខ្លះយើងប្រើ version sin ហើយវានៅមានបញ្ហាទៀតអានឹងជាបញ្ហាថ្មហើយខ្លះតែយើងប្រើ version beta វាអាចមានបញ្ហាក្តៅដោយសារវាជា version វាអត់ទាន់full អញ្ចឹងណាចំណុចទី6បងប្អូនអ្នកគ្នាគឺជាចំណុចចុងក្រោយតាក់ទងជាមួយនឹងថ្មទូរស័ព្ទរបស់យើងហ្នឹងគឺប៉ោងតែម្ដងបាទតាក់ទងមួយនឹងថ្មប៉ោងហ្នឹងថ្មរបស់យើងនិយាយពីបើយើងចូលទៅ check នៅក្នុង setting កន្លែង battery អញ្ចឹងណាថ្មរបស់យើងអត់ទាន់ខូចទេអាចលក្ខណៈថានៅ 90% 95% អញ្ចឹងណាយើងអាចប្រើបានធម្មតាកាន់ធម្មតាអត់ក្តៅប្រើបានយូរប្រើអត់រលត់ហើយក៏មិនបាច់បតោកសរោបដែរក៏ប៉ុន្តែវាប៉ោងអ្នកគ្នាគឺវាប៉ោងតែម្ដងអញ្ចឹងការប៉ោងហ្នឹងគឺវាជាសញ្ញាដែលខូចថ្មហើយថ្មយើងប៉ោងហើយប៉ោងហ្នឹងវាមានគុណវិបត្តិដូចជាធ្វើឲ្យវាពេលវាប៉ោងខ្លាំងទៅវាអាចធ្វើឲ្យខូចបតឬក៏វាអាចធ្វើឲ្យបែកអេក្រង់ឬក៏វាប៉ោងខ្លាំងពេកអញ្ចឹងណាវាធ្វើឲ្យលៀនអេក្រង់យើងអញ្ចឹងណាអាហ្នឹងគឺជាបញ្ហាធំបើសិនជាបែកអេក្រង់ឬក៏បែកថាច់លើហ្នឹងទៀតអាហ្នឹងជាលុយកាន់ធ្ងន់ហើយអញ្ចឹងបើសិនជាអ្នកនរគ្នាមានបញ្ហាហ្នឹងដូរឲ្យលឿនមកហើយវាអាចនឹងបណ្ដាលឲ្យផ្ទុះជាយថាហេតុអីអញ្ចឹងណាសារវាប៉ោងអ្នកគ្នាអាហ្នឹងគឺអត់ខូចអីទេកាន់ធម្មតាទាស់តែវាប៉ោងតែម្ដងអូខេអញ្ចឹងបើអ្នកគ្នាមានបញ្ហាហ្នឹងអាចុងក្រោយហ្នឹងគឺត្រូវតែដូរជាមិនទាន់តែម្ដងជៀសវាងការអស់លុយច្រើនអូខេឬក៏ផ្ទុះដោយយថាហេតុអូខេអញ្ចឹងថ្ងៃហ្នឹងវីដេអូថ្ងៃហ្នឹងមានប៉ុណ្្នឹងទេសូមអរគុណសម្រាប់ការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមអរគុណសូមជម្រាបលា